បាទសុស្រីប្រពន្ធបាទយើងចូលមកដល់លីមីតទី51ហើយបាទគឺតកតជាមួយនៅលីមីតរឿងនៃអេក្រេបូកជាមួយ x បូកជាមួយរឿងនៃអេក្រេបូក 2x បូកបន្តរហូតដល់រឿងនៃអេក្រេបូកជាមួយ x ដល់ជាមួយនឹង x បាទអញ្ចឹងប្រសិនបើយើងមើលក្នុងហាត់មួយនេះគឺវាមានទម្រង់បូកអណ្ណដល់អណ្ណចាំក្នុងតាមនៃទម្រង់បូកអណ្ណដល់អណ្ណយើងត្រូវចាំថាយើងពីទៅពីទៀតបូកអណ្ណដល់អណ្ណគឺពីទៅពីបូកចេញក្រៅហើយយើងបង្កើតបញ្ចូលនៅអណ្ណចូលទៅវាថាជាសូនណាខាងក្រៅណាគាត់ថាគឺបើសិនជាយើងគឺចឹងក្នុងករណីដែលបូកអណ្ណដល់អណ្ណដល់គឺមានគឺគឺយើងត្រូវតែគុណសំឆ្លាប់ណាបាទអញ្ចឹងក្នុងតែនេះគឺយើងគុណសំឆ្លាប់តែយើងត្រូវរកសំណាដែលអាចឆ្លាក់បានដោយសារតែអានលេខនៅនេះគឺយើងអាចទៅសេវាដូចជា1 1 1 1 1រហូតបាទណាគឺមកជា n បូកជាមួយ x បាទបូកជាមួយនឹង x ទៀតបូកជា x តរហូតដល់រឿងនៃអេក្រេបូកអីបាទអានេះតចំនួន1បូក1បូក1ទៅនឹងអីបាទអញ្ចឹងដោយសារតែអានេះបាទអានេះគឺយើងអាចសេវានឹងជា1បូក1បូក1រហូតដល់បូក1ហ្នឹងគឺចំនួនអន្ទូលណាអូខេអូខេឥឡូវយើងចូលដល់នេះនេះតើរកបូអណ្ណអីយើងអាចគូមកនេះជាមួយនេះបាទគូកងនេះមកបាទជារឿងនៃអេក្រេបាទបូអេក្រេនេះតអេក្រេទេគូនេះមានមួយគំនិតថាជាអេក្រេនេះបាទជាយើងដាក់គូចូលមកបាទចំចំណែកវិញយើងបានជារឿងនៃអេក្រេតើនេះគឺ x បាទតជាមួយ x បាទហើយបូកដល់មួយទៀតបាទបូករហូតដល់រឿងនៃបាទ x ត្រេបូកអាន x បាទតជាមួយ x បាទអូខេគាត់ថានេះយើងអាចធ្វើផលទីបានព្រោះយើងបន្តថានេះអូខេឥឡូវយើងទៅតាមបន្តយពោលមកអស់ថានេះយើងមកថាបលៃគឺមកថាពេលចឹងយើងគន់សំឆ្លាស់មកវិញគឺដែរក្រេបូកជាមួយ x នេះបូកអាចារ្យអានេះគឺចាយនៅរឿងនៃក្រេបូក x នេះបូកអាចារ្យបាទតើពេលណាវិញគឺថាជាក្រេបូក x បាទដល់អាចារ្យហើយនេះខ្លាចជារឿងនៃអេក្រេបូក 2x ដល់ x បាទពីពីបាទតាមបរិបទយើងគូរសំឆ្លាស់ពោលពីមកណាបាទអញ្ចឹងបន្តទៀតកន្លែងនេះក៏យើងអាចគូរសំឆ្លាស់ពោលពីដែរអេក្រេបូកជាមួយនឹង x ហើយយើងបូកអីចឹងមកបាទយើងសំដៅឲ្យដាក់បូកបាទអានេះបូកអានេះបូកដែរបាទសុស្រ័យ
យថាជារឿងនៃកេរបុកអីដល់អីតែបុកជាក្នុងមុំដែរគឺយើងអាចមកកាត់លីមីតបានតាមរបៀបនេះហើយប្រកបបានអញ្ចឹងបន្តមកទៀតបាទនៅពេលដែលយើងបុកយកហើយអានបរិមាណបាទយើងបាននេះដាក់ជាងនេះបាទអីទៅរកពូណននៃនេះគុណនេះខ្លាយជាអេក្រេមកអេណាតែចូលអេក្រេបាទអញ្ចឹងជាមួយនឹងរឿងអេក្រេមកអេបាទអូខេគឺមកពីនឹងមកណាបាទចំណែកវិញគឺបានដូចជាគឺមានណាគឺហើយជាវេមកពី x ដល់ x រីបានពេលបានជារឿងវេអេក្រេមកពី x មកវិញយើងបានតទៀតពុកតរហូតដល់មកតាមឡងគឺហើយជា x រីមកអី x ហើយតែមកឲ្យដល់ចែកជាមួយនឹងព្រឹងអេក្រេមកអានអីមកជាមួយនឹងអីអញ្ចឹងយើងបានយើងនេះថាយើងកាត់នេះមកមានសិទ្ធិរបស់ពូមកនៃអេចែកជាមួយនឹងព្រឹងអេក្រេមកអីមកអីបាទចំណែកនេះមកទៀតយើងបានជា PH ព្រឹងអេក្រេអូខេអូខេហើយតោះគឺជាមួយនេះហើយជាអីដែលហើយគឺ grade របស់ x របស់ y របស់ z អូខេចំណុចទីបានវាដឹងគឺជាទីឲ្យពីចំណុចបានរៀបបែបនេះហើយជានៅទីភាសាទីបងណាពលខាងនេះវារៀងបសំណទុសេកតមកតែតែបើស្គាល់បងនេះស្រួលយល់គឺយើងនឹងសេវាជានេះទីអេជីការមកបានហើយយើងទីមកដែរបែបខណ្ឌបែបជាអានេះគឺសំសេតតែយ៉ាងណាមួយមកមួយមកអីបាទមួយមកមួយបាទអូខេទីមកទីនេះមកជាមួយនឹងអីដែរហើយតាមទីមកមួយទីនេះយើងជាអីសំដានរឿងនៃមួយមកមួយនឹងអីបាទអានេះយើងកាណាអូសំដៅនេះពីអេចឹងទៅពីអេចណាចឹងវាបានជាទីដែរបាទហើយវាយើងគុំវាចូលទៅវាអេក្រេអេក្រេចឹងវាស្មាសអត់ទៅដល់បាទស្មាសទៅបាទចំណែកនេះយើងទីអេចណាហើយមកសតហើយចែកជាមួយអេចអានេះអានមួយមួយជាមួយនឹងអេចចែកអេកមួយដែរគឺវាអាចសេវានេះគឺបានយកគុណបញ្ចូលទៅគឺស្មើសំភារថាហើយតែអញ្ចឹងក៏យើងកាត់វាចោលបានហើយយើងសល់ថាបងពីការបានហើយយើងសល់នេះមួយបាទនេះអានេះមួយបាទមួយបាទមួយមួយគុណពីរដែរបាទចំណែកនេះបានកាត់គឺអស់កសោទីតាកូនសោទីដែរគុំតរហូតអានេះអានបាទនេះមួយមួយទីដែរ
ចឹងផ្នែកជាមួយលេខ2តាមមួយបូកតាមតាមានប្រតិមិសិនអូខេមកទៀតបានពលសិក្សាលេខ2បងហូតដល់ n នេះស្មើនឹង n តាម n បូក1ចែក2ទី7នេះគឺគួរដល់មកដាក់យកបាទចឹងចំណាយយើងគឺស្មើនឹង n តាម n បូក1ចែកជាមួយនឹងគួរណាយើងហើយយើងរបស់បានដោយសារតែយើងរបស់មួយសិបប្រគល់មួយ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 2 3របស់ដល់អានហ្នឹងគឺវាស្មើជាមួយនឹង